នដល់ពេជ្រថៃបាទជំរាបសួរបាទ ជំរាបសួរក្មួយ បាទ ក្មួយ បាទអូយ មីងជប់ក្មួយប្រហែលដងហើយមីងចិត្តតែពិបាកមើលក្មួយក្មួយ ពីរ ក្មួយឈរឲ្យអស់មកក្មួយ 2018 មកមក អស់លីងមិញ អស់ហាលីងហ៎ អស់ហើយ មួយម៉ែចិត្តប៉ុណ្ណឹង អូយ ហើយ មួយម៉ែត្រចិត្តពធអលហាំង ហើយស្បែកជើងប្រហែលទឹក បែកជើងទៅតកែងទៀតណា តកែងទៀត តាមមីងដឹងហ៎ អត់មានតកែងទេ ប្រាប់ឲ្យត្រង់ សង្ស័យតអត់មានទេ ខ្ញុំតឲ្យមើលទៀតនេះ កន្លះទឹក អត់ជឿទេមើលមើលមើលតែកែង ចា ប្រាក់សង្ស័យតប្រហែលទឹក ក្រាស់តែមួយនេះទេ អូ អាក្នុងអត់មានតទេ អូ ហ៎មាន ចា ញុកអីចូលណា ឥឡូវអញ្ចឹងលោកសាន់ពោស្រួលនិយាយគ្នា បាទ ជាងអី ម៉ានគីឡូ បង ម៉ានគីឡូ បង គីឡូម៉ានគីឡូ តិចតូចហ្នឹងពូ ម៉ានម៉ានប្រាប់បងប្អូនបាទ 20គីឡូ 20គីឡូ បាទ ល្មមកាប់សាច់ សម្រាប់ចូលឆ្នាំចិនហ្នឹងត្រូវ ចូល មម តាមចិនមកខ្វៃ នេះលេងជ្រូកទេណា ឥឡូវ បាទ ពេជ្រថៃដែរវាស់កម្ពស់ឯងក្មួយដែរវាស់កម្ពស់ឯង បាទ ដែរវាស់កម្ពស់ឯងកម្ពស់ប៉ុន្មានប្រាប់មីងត្រង់មើល ហឹមកពស់កាលមុន1ម៉ែត្រ10តាឥឡូវនៅដដែល ម៉ែត្រ10 ឥឡូវនៅ ម៉ែត្រ 1.5 10មកបោកទាំងចុងនេះអីនេះចុង អ សក់នេះ ត់បោកទាំងចុងទេបោក មកលើមីងវាស់វិញជាក់ស្ដែងលើមីងវាស់ឥឡូវគិត ទ្វីលេង ស្បែកជើង អង្គុយចឹងហ្មងហ៎ ចា បាទ លោកសាន់បិទភ្នែក1 2 3អូ ឆ្អាងគេវល់មិនវល់តំណឹងឯងគេវល់ពីក្រោយ ចុះមកខ្វែងបែរមុខមកចំ អូ មីងអញ្ចឹង អត់ទេគេ វាស់ វាស់ មិនកើត គេវាស់កៅអៅ លើ គេត្រូវ វាស់វាស់ចំហៀងណា គេវាស់កៅអៅគេត្រូវឈរឲ្យត្រង់ គេអត់វល់ចឹងទេ វាស់មិនមកចាអាម វល់ចឹង ចាអាមខ្វែងខ្លីហ្នឹងចាអាមមីងខ្វែងនេះបានបានចាអាមហ៎1 2 3 4 5 6ចាអាមហ្នឹង អូ អូ 6ចាបាន1ម៉ែត្របាទ 6ចាអាម មិញបានចាអាមមិញបានចាអាម 6ចាអាម មិញបានចាអាម មីងឯង បាទ 20ចាអាម អូខ្ញុំវល់ឲ្យសិន អវាស់វាស់វាស់ថៃវាស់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  វាស់វិញ វាស់ ពូ តើ វល់ វាស់ អេវាស់ខាងណាឥឡូ ឆាប់ វសួរសិន ខ្ញុំមើលសិន វាស់ទៅចាំពូជួយលើកវាស់ដល់ធំណាពូលើកធំណា អេ ឥឡូវឥឡូវអត់មានទេណា ឥឡូវឥឡូវខ្ញុំស្ទុំ ឥឡូវដៃដៃដល់ធម្មតាឲ្យវាស់ធំហ្នឹងអាកន្លែងណាដៃអត់ដល់ឲ្យវាស់ ញឹកអេអេ វាស់ទៅថាឲ្យវាស់ទៅអត់មានបញ្ហាអីទេ អើជើងអឺនៅជើងថានិយាយរួមអឺ3ចាអាម ជើង អី ជើង មកឥឡូវចាំពូវាស់វិញហ្នឹង បាទ ចំអេ ពូពីកែងមកពូងាប់ហ៎ ឥឡូវឥឡូវឥឡូវពេជ្រថៃពូនោះមួយណាអ្នកវាស់ឥឡូវ បាទ មួយណាអ្នកវាស់ ឲ្យពូនេះវាស់ អូ បាទ ខ្ញុំខ្ញុំចាអាមខ្លីពេក អញ្ចឹងហ៎ បាទ ពូនឹងវិញវាស់ចាអាមចាអាមស្មើ និយាយថាអញ្ចេះបត់ចម្រៀងវិញណាបត់អឺបត់អីគេបាទឆ្នាំមុនណា ឆ្នាំមុន បាទកន្លែងបត់អឺយប់អើយយប់ជ្រៅយប់អីយប់យន្តណា យប់យន្ត បងគុណចាំមើលមើល ផ្លូវស្រី អី ផ្លូ មើលអី វឯផ្លូវ បងគុណគុណមើលតែផ្លូវស្រី និយាយច្បាស់ ផ្លូវឯផ្លូវ ផ្លូវ ផ្លូវ ផ្លូវនេះផ្លូវនេះផ្លូវ ផ្លូវមិនមែនផ្លូវនឹងទេផ្លូវ ផ្លូវ ផ្លូវដើរហ៎ ផ្លូវដើរផ្លូវ អ ដើរ ើបាទ ចា យកច្បាស់ព្រោះថាមិញស្ដាប់ឮតែផ្លូវវិញ ចា មិន យប់ ផ្លូវ អើយយប់ ទេផ្លូវផ្លូវផ្លូវមិនផ្លូវទេផ្លូវ មែនមែនមែនផ្លូវទេផ្លូវ ចែវ បាទអរគុណបាទអញ្ចឹងពូជូនបាទម្ដង អត់ទេឲ្យក្មួយឲ្យគ្នាផងគ្នាមួយមិនរួចទេមកកដៃ ត្រូវវត្តអត់មានអត់មានយកផងខ្ញុំទេណា បាទអត់ទេត្រូវរង្វាន់អត់យកទេបាទ មួយរួចអត់ មួលទៅបាទ អូមួយមិនរួចទេដាច់កដៃឥឡូវទំហំបានផឹក តោះ មកជួយអ៊ុតមើលទេលោក ផឹក មីង បងណា បានមួយខ្ញុំតិច ងួធ្វើដូចខ្លាំងណាស់អញ្ចឹងអាជាប្រើគេមិនរួចសោះ ឆាឆាខ្ញុំអត់ខ្ញុំអត់ អូយកុំអត់នំសយនំសយនំសយមកមិញ កុំប្រើទៀតអត់មានប្រើម្ដងទៀត អេមកអត់ដែរមកមកអត់ណែអញ្ចឹងងាប់ហ៎ អើយ៉ាត់ពេជ្រថៃអ៊ុតវិញឡើយ មកមកមក អេថៃអ៊ុតមកវិញឡើយ អេចាំបាញ់ងាកក្រោយប្រាប់ថាសម្ពុតខ្លីហ្នឹងឯងណាអត់ងាកក្រោយមិនបល់យោនេះមើលមើលដែរ អថៃអ៊ុតមកក្រោយ បានមួយលានសុំតែ10%ក៏បាន ថៃឃើញឡើយឃើញក្រោយបែរក្រោយមកឃើញអ៊ុតឃើញហ៎ មិនអីមកស្អីគេមើលយល់ហាហាអត់ឲ្យលេង បាទ ចឹងអត់ឲ្យមីងអត់ណា ស្ញិញ 012គួរចាំងរីដល់អំពើទឹក បាទអរគុណញ៉ាំបានណាថៃ មកភ្លក់មើល បាទអឺញ៉ាំឲ្យលឺសំឡេងណា អូយលោកនេះទៅចាមុខនេះមុខដឹងអត់ឃ្លានតាំងពីរាជវង្សណាទេនេះឆ្ងាញ់ទេអូនឆ្ងាញ់ទេអូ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 អស់បាត់ហើយអេហើយមិនបាច់និយាយអីចឹងគិតតែពីនិយាយថាមកដបដែរអស់លើឆាហ្មងអី បាន បាយសួរសុកទុកបងប្អូនអីចឹង គេឈប់ឲ្យញ៉ាំហើយ ចាអីផឹកផឹកដល់ពិធីក៏ខ្វាត់ដែរតោះគ្រប់ទុកមិនបាច់បាននិយាយជំរាបសួរអីបងប្អូនទេ ត្រូវមាត់គេផង បើចាំញ៉ាំក្រោយទៀត ចាឥឡូវពេជ្រថៃសប្បាយចិត្តហើយបានជួបបងប្អូនថ្ងៃនេះមួយអ៊ីឈីតាន់អឺចាំ2ម៉ោងខ្ញុំឆ្លើយមកទុកឲ្យមីងជូត អូយ អេចេះលួតគេចឹងគេកំឡោះហើយណា បាទពួកគេពងដោះផងបើទី បាទអរគុណតាសម្រាប់ថៃមានអីចង់និយាយទៅកាន់បងប្អូនអ្នកគ្រប់គ្រងបាទសូមអញ្ជើញ បាទសូមអរគុណដល់ពុកម៉ែបងប្អូនដែលបានទស្សនាដែលច្រើនកកកយ៉ាងនេះហើយសូមអរគុណពុកម៉ែបងប្អូនដែលផ្ដល់ពេលវេលាដ៏មានតម្លៃដើម្បីមកទស្សនាដើម្បីឲ្យកម្មវិធីនេះកាន់តែសប្បាយហើយខ្ញុំក៏អរគុណដល់អឺទូទស្សន៍ស្ថានីយ៍ទូ បាច់ ទស្សន៍ហុកមាស អរគុណច្រើនទេនៅជួបគ្នាវគ្គក្រោយទៀត បាទតែខ្ញុំនិយាយឲ្យហើយ អេកាត់លុយលើ ខ្លាចអស់ម៉ោងវគ្គក្រោយ បាទខ្លាចអស់ម៉ោង បាទអស់ហើយណា ព្រោះអឺវគ្គក្រោយមិនមែនតាអឺតំនេះឯងទេ អូមានច្រៀងរួមទៀតណា នៅមានគូស្នេហ៍ អាយ៉ាបងប្អូនថ្ងៃនេះពេជ្រថៃមិនមែនមកតែម្នាក់ឯងទេគឺថាមកមានគូនៅវគ្គក្រោយបាទអត់ទាន់ដឹងទេណាវគ្គក្រោយបងប្អូនប្រកាសជាចង់ប្រកាសជាដឹងជាមួយនឹងគូរបស់ថៃថា ចា ថា តើយើយហេ បើអូនស្រឡាញ់បងណាស្រឡាញ់បងណាមកឲ្យជីឆ្កែបើអូនស្រឡាញ់បងស្រឡាញ់បងណាមកឲ្យជីឆ្កែតែមិនធ្វើតាមម៉ែម៉ែទិញឡានឲ្យជីតែមិនធ្វើតាមម៉ែម៉ែទិញឡានឲ្យជីបើអូនស្រឡាញ់បងស្រឡាញ់បងណាមកឲ្យជីឆ្កែបើអូនស្រឡាញ់បងស្រឡាញ់បងណាមកឲ្យជីឆ្កែតែមិនធ្វើតាមម៉ែម៉ែទិញឡានឲ្យជីតែមិនធ្វើតាមម៉ែម៉ែទិញឡានឲ្យជី អើយព្រោះតែរឿងប៉ុណ្ណាមិនធ្វើចូលមេក្រឡណាំមានតួអីនេះឆ្កែមិនក៏ម៉ែអូនឲ្យជីចឹង នឹង មិនក៏ធ្វើមកកញើចាំបងនឹងទៅញ៉ាំគេឆាន់ញ៉ាំម៉ែផងចឹងខែមិនជឿចិត្តឈប់ខំណាអូន បើអូនស្រឡាញ់បងស្រឡាញ់បងណាមកឲ្យជីឆ្កែបើអូនស្រឡាញ់បងស្រឡាញ់បងណាមកឲ្យជីឆ្កែតែមិនធ្វើតាមម៉ែម៉ែទិញឡានឲ្យជីតែមិនធ្វើតាមម៉ែម៉ែទិញឡានឲ្យជី អូនណាក់មិនហ៊ានណាស្រឡាញ់ថ្លៃមិនហ៊ានណាស្រឡាញ់ថ្លៃព្រោះតែអូនខ្លាចម៉ែអូនវាយម៉ែអូនថាបងខ្ជិលពេកក្រៃមកបានបងធ្វើជាប្តីស្រីនឹងស្ដាយរហូតហើយមកបើអូនស្រឡាញ់បងស្រឡាញ់បងណាម៉ែឲ្យជីឆ្កែបើអូនស្រឡាញ់បងស្រឡាញ់បងណាម៉ែឲ្យជីឆ្កែតែមកធ្វើតាមម៉ែម៉ែទិញឡានឲ្យជីតែមកធ្វើតាមម៉ែម៉ែទិញឡានឲ្យជីបើអូនស្រឡាញ់បងហេស្រឡាញ់បងថាម៉ែឲ្យជីឆ្កែ បើអូនស្រឡាញ់បងស្រឡាញ់បងណាមកឲ្យជីឆ្កែតែមកធ្វើតាមម៉ែម៉ែទិញឡានឲ្យជីតែមកធ្វើតាមម៉ែម៉ែទិញឡានឲ្យជី អើយព្រោះតែរឿងប៉ុណ្ណាមិនធ្វើចូលមេ តែប្រឡឹង មានតួអីឆ្កែមិនក៏ម៉ែអូនឲ្យជីចឹង គាត់ថាទូច មិនបងក៏ញើញ៉ាំបងនឹងទៅញ៉ាំគេឆាន់ មានក៏អី ញ៉ាំម៉ែផងចឹងខែមិនជឿចិត្តសំខាន់ណាអូន បើអូនស្រឡាញ់បងស្រឡាញ់បងណាមកឲ្យជីឆ្កែនៅហ្នឹងបើអូនស្រឡាញ់បងស្រឡាញ់បងណាមកឲ្យជីឆ្កែតែមកធ្វើតាមម៉ែម៉ែទិញឡានឲ្យជីតែមកធ្វើតាមម៉ែម៉ែទិញឡានឲ្យជី មួយមួយមួយ អូនណាក់មិនហ៊ានណាស្រឡាញ់ថ្លៃមិនហ៊ានណាស្រឡាញ់ថ្លៃព្រោះតែអូនខ្លាចម៉ែអូនវាយម៉ែអូនថាមនុស្សខ្ជិលពេកក្រៃបើបានបងធ្វើជាប្តីស្រីនឹងស្ដាយរហូតហើយ មួយមួយបាន អត់លិតមួយមួយបានទៀតហ៎ អត់លិត មួយមួយបានទេហ៎ មួយមួយ មិនបានញាប់មកសេរីពេជ្រថៃម្ដងមកចុចទៀតធ្វើតាមអ្វីដែលគេឲ្យធ្វើ បាទ មក បងដាក់ទៀត មួយមួយមួយ មួយ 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 លោកគ្រូមួយ មួយ មួយ មួយគ្រូមួយមួយអមកបងមកពីដើមទីបងអាវខ្មៅមកតោះទៀតអាបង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 ធំបងយកធំយកធំមើលបជាមើលចេញអត់មើលទៅមួយវិញមួយទៀតតាបាយហ្នឹង តោះ ចេះចង់និយាយថាអញ្ចេះគេពងធ្វើអីហ្នឹង គាត់រៀនភាសា គេ ក បរៀនហើយគេគេបរៀនហើយនៅស្ងៀម មួយមួយ មួយមួយខាងណាបងសុំបងមួយទៀតមកអានេះធំមូលហ្គេទៅហាបងស្គរមួយមួយទៅអឺបងអឺមួយមួយបានរៀបសួរបងណាចុះ បងស្នូទៅដល់ជូនមួយបាទហើយនេះគេអួតមួយថ្ងៃហីថាគេថ្ងៃហ្នឹងគេយកសង្សារមក និយាយថាអួតថាសង្សារ ហើយ អ្នកណាទៅជឿលោកហើយមកចា មែន អញ្ចឹង ស នេះ ង្សារមិនបើម៉ែគាត់ឲ្យជីឆ្កែចឹង ឥឡូវចេះស្រឡាញ់ខ្ញុំវិញហ្មងទៅកុំស្រឡាញ់ពេជ្រថៃងើយជួយឲ្យជីឆ្កែ ស្រឡាញ់គាត់នឹងផ្ទះ តាមជែកសិនទៅពូ ណ៎ងាកក្រោយមើលសពពីណានារីនារីពីរអ្នកនោះយកមករបស់យើងទៅយកមករបស់យើង អូជនជាតិចិន យកមួយ ចាប់ចាប់ មួយទាំងពីរ ចាប់ មក បាទស្រឡាញ់ ទាញ មួយណា មកយកទាំងពីរមកយកមកសេរីមកអូន អាយ៉ា អេទឹកនេះខ្ អូ លា ណា ក៏មានអង្គរៈគេណាអូ ចា ហើយយកមកធ្វើអីយកមកធ្វើអី ទុកមើល ខ្ញុំទុកមើល យកមក ហើយអឺដាក់តាំងក្នុងផ្ទះអូពីឲ្យខ្ញុំផងថ្ងៃចូលឆ្នាំចិន តែធ្វើចេះ ស្រុំស្រុំគេថាអឺចិននាងផ្ទះនាងបក់នាងបោយ គេ ស្អាតស្អាតចឹងថាអូយជុំអ្នកគេយឺស្រីស្អាតធ្វើនាងបក់នាងបោយហ៎ដល់ពេលដល់ពេលទៅតាអូនទៅបោយជាបងម្ដងអី ថៃថៃចេះមើលឃើញគាត់ស្អាតកន្លែងណា បាទ មើលទៅឃើញគាត់ស្អាតកន្លែងណា ណ៎ឃើញទេពូកែមើលពេកបិទអាវបិទអីចឹងណាឥឡូវនេះកុំថាលោកសានធំធំចកេះលោកសានឥឡូវនេះធំចកេះបងបងស្រីស្អាតទាំងពីរហ្នឹងទៀតទៅដល់ហិតក្លិនគេ តែ ទៅដល់ នេះ ឲ្យមានហិតក្លិនទេណា បានហិតក្លិនណាស្រូបតើ អឥឡូវក្លិនអី គាត់គាត់ក្លិនវាភាយ ឥឡូវក្លិ មក នអីទៀតអី បាទ មិនក្លិនអីទៀតអី ក្លិនអឺដូចមានអារម្មណ៍ថាអឺក្អូបក្អូប ចា ក្អូបផ្កាច័ន្ទ អរគុណបាទសម្រាប់វត្តមានរបស់ថៃក៏ដូចជានាងពេជ្រសុភា អរ បាទ គុណស្រីគីស្រីម៉ែវ បាទអើយស្រីគេបាទ ស្រីគីស្រីម៉ែវ អូស្រីគីស្រីម៉ែវបាទអរគុណបាទក្រុមរួមណាបាទអរគុណ អរគុណ អរគុណបាទសម្រាប់វត្តមានអ្នកទាំងពីរ បាទមានអារម្មណ៍អីចំពោះបងប្អូនចាដែលគាត់អញ្ជើញមកហើយក៏គ្រប់គ្រងបងយ៉ាងខ្លាំងអញ្ចឹង ចាគឺសម្រាប់ខ្ញុំគ្រាន់តែអរគុណអរគុណជាពិសេសហើយបើសិនជាសម្ដែងខុសឆ្គងត្រង់ណាសូមការថៃអភ័យទោសបងដែរដោយសារតែចង់ឲ្យបងប្អូនសប្បាយមែនតែប៉ុណ្ណោះអធិស្ឋានទៅបងទាំង5ដែលបានវាយយកវាយយកមិញហ្នឹងគឺថាជួនកាលការនិយាយទៅកុំខឹងខ្ញុំណាបងណាថាបងខ្លាំងមែនគេអត់លួចលេងទាំងអស់ បាទលេងទាំងអស់ចង់បានរបៀបម៉េចវិញបាទ បានមួយមួយមក អរគុណអរគុណថៃបាទមានអីចង់និយាយទៅកាន់ពុកម៉ែបងប្អូនបាទលោកតាលោកយាយបាទយើងបាទសូមអញ្ជើញបាទ អរគុណដល់ពុកម៉ែបងប្អូនដែលបានមកទស្សនាដ៏ច្រើនកកកយ៉ាងនេះហើយខ្ញុំសូមជូនពរដល់ពុកម៉ែបងប្អូនឱកាសបុណ្យបុណ្យចូលឆ្នាំចិននេះ ខាងមុខនេះ ខាងមុខនេះសូមជូនពរពុកម៉ែបងប្អូនរកស៊ីមានបានត្រូវម៉ាច់ត្រូវមកបាទ បាទ ហើយអឺសុខភាពល្អសម្លាងល្អហើយដើរដើរដូចអឺកុំភ្លេចពូមិញក៏រើសបានអឺកម្រងកាន់100លានបាទ បាទហើយមាន ហើយ ជួប វិញចេញ ជួប ទៅបងប្អូនដើរមើលតាមផ្លូវអញ្ចឹងអី ថែមទាំងឆ្ងាញ់ឲ្យត្រូវរង្វាន់ទៀតហើយខ្ញុំសូមជូនពរដល់ពុកម៉ែបងប្អូនសុខភាពល្អពេលធ្វើដំណើរទៅតាមគេហដ្ឋានសុខសុវត្ថិភាពគ្រប់ក្រុម និយាយ គ្រួសារ ច្រើនពេកកាត់លុយលើ ហើយខ្ញុំសូមជូនពរពុកម៉ែបងប្អូនទាំងទីនេះនិងទាំងតាមគេហដ្ឋានផងបាទ បាទ អរគុណ បាទ ចាអរគុណ បាទ អ្វីដែលបងចង់និយាយនេះគឺកូននិយាយអស់ហើយចឹងចាអរគុណ បាទ បាទអរគុណបាទអរគុណវត្តមានអ្នកទាំងពីរបាទអរគុណ អរគុណ កម្មវិធីរបស់យើងក៏បានឈានមកដល់ទីបញ្ចប់ ចា បាទអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលចំណាយពេលវេលាក៏ដូចជាគាំទ្រទស្សនាជាមួយនឹងកម្មវិធីតន្ត្រីលេខ1អ៊ីជីតានតាំងពីដើមរហូតដល់ពេលនេះហើយយើងនឹងសន្យាថាជួបគ្នានៅសប្តាហ៍ក្រោយហើយនឹងផ្ដល់ជូននូវអ្វីដែលពិសេសពិសេសជូនទៅដល់បងប្អូនអរគុណបាទខ្ញុំ